ត្រូវជីបច្រើនអេអានោះអាកតិកតិចនោះបានទីទីអានោះអាក្រុមនោះទៅស្រួលដល់មិនមានឯដាក់ត្រូវការកិនកិនផ្លែបានកន្ទក់ខ្លួនឯងទៀតមានអាម៉ាច់ហៀងនេះកន្លែងកិនកន្ទក់នេះអាខាងនេះកិនកន្ទក់នេះហ្នឹងការមិនមែនការយកកាមលាយជាមួយនឹងនេះដាក់កិនទឹកកន្ទក់អូនេះកិនកិនកាមមិនសាទេហ្នឹងហើយ